សួស្តីអ្នកទាំងថ្ងៃនេះថ្ងៃជាវេលាល្អយើងបានធ្វើដំណើរមកកាន់ស្រុកកំណើតបាទបានជួបជាមួយនឹងម៉ាក់របស់ខ្ញុំហើយបងប្រុសរបស់ខ្ញុំដោយសារតែថ្ងៃនេះយើងថ្ងៃអាទិត្យយើងអត់ធ្វើការទេហើយមួយទៀតថ្ងៃស្អែកយើងមានកម្មវិធីពិសេសអញ្ចឹងយើងមកស្រុកហើយហើយអ្វីដែលសំខាន់ឥឡូវនេះគឺយើងនឹងកំពុងតែនៅផ្សារបាទ មួយថត តោយ៉ាំតោ មើលអត់មើលអត់ថតដើម្បីមើល នេះនឹងថតម៉ែមើលដល់ឃើញម៉ែដែរ មើលណាល្អល្អគុំទូ កាត់ទៅចាប់ការនេះហ្នឹងនេះបាយមកមកជួយទេរឿងទិញមក ថ្ងៃហ្នឹងចូលដល់កម្មវិធីញ៉ាំអាហារពេលថ្ងៃ កម្មវិធី មួយនឹងលោកប៉ាឯកឧត្តមដូចជា ដល់ ម៉ាក់ រឿង ទៀ ទៀ វ វ បាទ គាត់មកមក2គីឡូនោះ3គីឡូនោះហើយទីគាត់ បាទពួកតែធ្វើដំណើរដល់ស្រុកមេមត់ជាមួយនឹងម៉ូតូ Honda 2D បាទថ្ងៃច័ន្ទធ្វើការតែថ្ងៃនេះខ្ញុំមកថ្ងៃច័ន្ទដាក់ច្បាប់ណាបាទបាទមកបានយូរបន្តិច ចាំទៅថ្ងៃចាំទៅ កុំធ្លាយអីអូអូ ថ្ងៃណាមកយកពុសា OK ឥឡូវយើងមកទិញបន្តប៉ុន្តែផ្ទះឃើញនារីមួយស្អាតមែនតើណានេះអូធំណាស់នេះមើលអូធំមែនសបោស្អាតទេសំខាន់សបោស្អាតទេ ដៃទី6អត់ស្គាល់ទេអឺតែឃើញស៊ីផ្លូវផ្លូវណា អ្នកលក់ហត់ថងគេកុំវិញ ផាំងបងផាំងប៉ុណ្ណឹង ទិញសាឡាត់ទិញទិញសាឡាត់អឺទិញសាឡឹងប៉ាល់ បាទ រួចថតថតទីផោះទៀត ថ្លៃតិចមុខ អូ យូរយូរបានជួបម្ដង ផ្លេចស្បៃខៀវយកួរ អឺយកមកផឹកមកគេប្រាក់តាបងប្អូនមកសាទៀតណា បាទ អ្នកខ្លះគៀកកបងអូនទៀតណា ត្រូវទៀត អូន អស់អស់ប្រហែលប៉ុនដុល្លារខ្ញុំអស់ប្រហែលប៉ុនដុ អស់ ល្លារ 50000 50000បាទឲ្យឲ្យ5000សិនទៅចឹងអរគុណច្រើនណាស់ចាំមើលពេលល្បីពេញ Facebook ហើយ តែមានអតិជនមកពេញច្រើន ថតមួយមកទៅឲ្យបងទៅតាមមើលទៅមកពីណាបង មកពីជុំតោះ ចឹងសុខសប្បាយដែរបាទបាទ អូយតែបងឯង អស់មកហើយ ចុះឲ្យទៀតហ៎ ប៉ុណ្ណា អស់3000 តែទឹកដកហ្មងដកពីដីយកមកដល់ អានោះអានោះរបស់ខ្មែរពីមណ្ឌលគិរី ចឹងហ៎បាទនេះដកមកអត់នេះទេបាច់លាងទឹកដាក់យ៉ាងមកធម្មជាតិ នោះអានោះតាមទូ បាទបាទបើយូរនឹងស្អាតយូរគេលាងទឹកហើយណាអឺបាទស្មាអូខេនេះគេឃើញអាគៀវទៀតគេល្បីគេថតដល់ហ្នឹងអី អឺ ទីជីវនេះហ្នឹងហ្នឹងហ្នឹង ទៅហើយហ្នឹងនេះលៀងកធនហើយលៀងកធនអាធំតិចនេះទុកដល់ហើយទុកនោះទូដូចចាំប៉ាលៀងលៀងកធននោះអស បាទមកមេតំនហើយបាទក្រាបតំងមកមិនធម្មតា ជើងចាំបាញ់ទៅភ្លើង អេគេមើលមើលតំណទៅទៅ មើល ទៀត ចង់ឈើចាំ អើហ្មងហ្មងដាក់ពេញហ្មង ចាំ មើលតំណងណា អូហត់មែនអត់មើលមុខអីយ៉ាងឆេះអត់តមួយទឹកទេនេះអឺថ្ងៃនេះខ្ញុំមានថ្ងៃនេះខ្ញុំមានត្រីហើមចៀនជាមួយនឹងសឡសឡបែបខ្មែរ ធ្វើប្រហែលទីដែរសេះ អានេះចំណាយពេល5នាទីក្នុងការចៀន ឥឡូវជូនម៉ែជូនប៉ាទៅដល់កន្លែងយកម៉ូតូដើម្បីគាត់ធ្វើដំណើរទៅចំការវិញហ្នឹងបាទ មកគុំគុំថប់មក មកមកថប់មកថប់មក អឺអឺ អត់អីទេ មកទៀតអឺគុំអឺ